្រីស្អាតជីមីប្រើពេល5ឆ្នាំធ្វើឲ្យក្រាស់សារភាពស្រឡាញ់ខ្លួនចង់ដឹងរឿងរ៉ាវលំអិតបន្ថែមយ៉ាងណានោះសូមណាបន្តជាមួយនឹងខ្ញុំនេះជាលើកដំបូងដែលពិធីការនីរូបរាងតូចស្រឡូនជីមីបានរៀបរាប់ពីចំណងស្នេហ៍របស់ខ្លួនជាមួយនឹងបុរសសង្ហាឈ្មោះជីមីតាមការចង់ដឹងរបស់ហ្វេនហ្វេនអ្វីដែលគាត់សម្គាល់ជីមីបានសារភាពថានាងគឺជាអ្នកលួចស្រឡាញ់និងពេញចិត្តគូស្នេហ៍មុនតែគូឲ្យស្ដាយលោកបដិសេធតែរយៈពេលជាច្រើនឆ្នាំបុរសរូបនោះបែរជាសារភាពលងស្នេហ៍ពិធីការនីជីមីវិញមានបុរសមិនតិចអ្នកនោះទេដែលចង់ចូលខ្លួនមកធ្វើជាម្ចាស់មេដូងរបស់ពិធីការនីជីមីតែគូឲ្យស្ដាយពេលនេះនាងមានគូស្នេហ៍ហើយជាបុរសសង្ហាមានមាត់ធំដំបងដែលមានឈ្មោះថាជីមីពិតជារឿងចៃដន្យដែលអ្នកទាំងពីរមានឈ្មោះដូចគ្នាបែបនេះអ្វីដែលចាប់អារម្មណ៍ពិធីការនីរុកស្រស់ម្នាក់នេះរួមនឹងគូស្នេហ៍បានចូលខ្លួនមកឆ្លើយទៅតាមការចង់ដឹងពីមូលហេតុដែលពួកគេស្រឡាញ់គ្នាជាលើកដំបូងទៅតាមការចង់ដឹងរបស់ហ្វេនហ្វេនដោយមិនលាក់លៀមជីមីបានសារភាពថានាងជាអ្នកលួចក្រាស់ជាមួយគូស្នេហ៍មុនដំបូងតាមរយៈការសម្ដែង MV មួយរបស់ផលិតកម្មហងមាសនាងគិតថាលោកមានរូបរាងសង្ហានិងជាកូនកាត់គួរឲ្យស្រឡាញ់ជារឿងចៃដន្យក្រោយមកនាងនិងគូស្នេហ៍បានរួមការងារជាមួយគ្នានៅទូរទស្សន៍ PNN តែកាលនោះលោកជីមីចាលោកជីមីគឺមិនបានហាក់មិនចាប់អារម្មណ៍ចំពោះពិធីការនីជីមីឡើយបើទោះបីជានាងបានសារភាពពេញចិត្តលោកក៏ដោយប៉ុន្តែអ្វីដែលចាប់អារម្មណ៍រយៈពេល5ឆ្នាំក្រោយជីមីបានឲ្យក្រាស់របស់នាងជាអ្នកសារភាពស្រឡាញ់នាងវិញម្ដងពិធីការនីវ័យក្មេងរូបនេះបានលើកឡើងទៀតថានេះជាមូលហេតុដែលនាងជ្រើសរើសយកលោកជីមីជាគូស្នេហ៍ដោយសារតែលោកជាសុភាពបុរសពិតប្រាកដជាអ្នកការពារនឹងនៅពីក្រោយរូបនាងនឹងធ្វើឲ្យនាងជោគជ័យរហូតដល់សព្វថ្ងៃទោះបីជាយ៉ាងនេះក្តីជីមីមិនទាន់គិតដល់រឿងរៀបការនោះឡើយដោយនាងនៅមានរឿងច្រើនដែលត្រូវធ្វើគូបញ្ជាក់ផងដែរថាគូស្នេហ៍របស់ជីមីមិនមែនជាកូនកាត់ទេលោកគឺជាកូនខ្មែរដែលកើតនៅសហរដ្ឋអាមេរិកនឹងបានមករស់នៅលើទឹកដីខ្មែរប្រមាណជាង7ឆ្នាំហើយចាស់ព្រឹទ្ធមិត្តដឹងហើយថាជីមីនិងគូស្នេហ៍គឺជារឿងមួយដែលគួរឲ្យភ្ញាក់ផ្អើលមែនទែនដោយសារតែចាស់រូបនាងបានក្រាស់ទៅលើបរមអ្នកនោះតែលោកបានបដិសេធប៉ុន្តែ5ឆ្នាំក្រោយមកបន្ទាប់ពីការសាងទំនាក់ទំនងបានយ៉ាងល្អទើបធ្វើឲ្យចាស់គូស្នេហ៍របស់នាងសារភាពវិញហើយឥឡូវពួកគេតាក់ទងគ្នាបើកចំហហើយក៏មានភាពផ្អែមល្ហែមផងដែរតាក់ទងទៅនឹងប៉មីនីក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB The Lin You របស់ខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានប៉មីនថ្មីថ្មីក្តៅក្តៅផ្លាច់ផ្លាច់ហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់ខ្ញុំផងដើម្បីបន្តទទួលបានប៉មីនថ្មីថ្មីបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមសំរុំនោះក៏សូមកាន់តែអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា